ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាអ្នកគ្រូឈ្មោះម៉ែមសុលាណែតជាគ្រូបង្រៀននៅក្នុងនៅក្នុងសាលាវិទ្យាល័យសំតោវិទ្យាល័យប្រសិទ្ធិវ័តក្នុងកម្មវិធីសាលារៀនចំណិនថ្មីចាយើងជຸກគ្នាសាស្ត្រជាថ្មីទៀតហើយនៅមុខវិជ្ជាភាសាខ្មែរអ្នកគ្រូបានលើកយកមេរៀនទី4សាមគ្គីភាពយកមកឲ្យបងប្អូនទាំងអស់គ្នាសិក្សាសាមគ្គីភាពមានន័យដូចម៉េចសាមគ្គីភាពមានន័យថាភាពស្រស់ស្រួលភាពព្រមព្រៀង ភេទរួមរួមចារួមខ្លួនគ្នាដើម្បីធ្វើការងារវ័យមួយឲ្យទទួលបានជោគជ័យហើយនៅក្នុងមេរៀនទី4នេះយើងរៀនអំពីបំនិនប្រធានបង្ហាញប្រធានបត្តនិងចំណងជើងអត្ថបទនៅក្នុងមេរៀននេះដែរបងអអាចទៅរកមើលនៅក្នុងសភុគលត្រង់ទំព័រទី76និង77មុននឹងកាប់ដើម បង្រៀនពីវត្ថុបំណងមេរៀនអ្នកគ្រូចង់ឲ្យប្អូនយល់ថាអ្វីទៅជាប្រធានបတ်អ្វីទៅជាចំណងជើងដើម្បីប្អូនទាំងអស់គ្នាបានអានសិកភឹកបណ្ដាហើយនឹងមើលការបង្រៀនរបស់អ្នកគ្រូបណ្ដាចា៎នៅក្នុងមេរៀននេះអ្នកគ្រូចង់ឲ្យប្អូនទាំងអស់គ្នាកំណត់បានពីប្រធានបတ်និងចំណងជើងត្រឹមត្រូវចង់ឲ្យប្អូនទាំងអស់គ្នាបង្កើតនិយមន័យប្រធានបတ်និងចំណងជើងឲ្យបានត្រឹមត្រូវឲ្យប្អូនអាចយក ប្រធានបទឬចំណងជើងនឹងទៅដាក់នៅលើអត្ថបទណាមួយដែលប្អូនបានសរសេរបានត្រឹមត្រូវចា៎ក្រោយពេលដែលប្អូនសិក្សាមេរៀននេះចប់ប្អូននឹងស្គាល់ហើយប្អូននឹងចេះពីរបៀបបង្កើតប្រធានបទនិងចំណងជើងបានបានច្បាស់លាស់នៅពេលដែលយើងចង់សរសេរអត្ថបទមួយយើងគួរប្រាចំណងជើងបែបណាឬក៏យើងចង់ប្រាប្រធានបទដូចដេចចា៎ មិនអាចខាត់ពេជ្រយូសូមបងអូនមើលរូបភាពទាំងអស់គ្នាអ្នកគ្រូដាក់រឿងកាកៃរូបភាពនេះហេតុអ្វីបានអ្នកគ្រូដាក់រឿងកាកៃបើមិនជិបងអូនពិចារណាទៅលើរូបភាពទាំងអស់គ្នានេះពាក្យថាកាកៃតើបងអូនគិតថាជាចំណងជើងឬក៏ជាប្រធានបាត់អញ្ចឹងបងអូនអាចដឹងតាមរយៈគេប្រាប់ពាក្យថារឿងកាកៃអញ្ចឹងបងអូន គាត់ច្បាស់ថានេះគេហៅថាចំណងជើងរបស់រឿងចាអញ្ចឹងអ வை ទៅជាប្រធានបတ်ចូលដល់ការវខាត់ទាំងអស់គ្នាតែតែម្ដងការវខាត់ទី1ពាកកន្សាំពាកឬឃ្លាដែលមានន័យទូលំទលាយកដោបលឺខ្លំសាអត្តបបទាំងមូលតាហៅថាអ្វីចម្លើយមាន4 có 2ថាគុណភាពសំខាន់ខហៅថាប្រធានបទកហៅថាចំណងជើងនិងខហៅថាគុណភាពគ្រប់គ្រងចា៎អញ្ចឹងប្អូនអាចគិតទៅលើអត្ថន័យឬគិតទៅលើសំណួរដែលអ្នកគ្រូសួរថាពាក្យកន្សោមពាក្យឬឃ្លាដែលមានន័យទូលំទូលាយក ඩා បទៅលើខ្លឹមសារអត្ថបទដើមតើហៅថាអ្វី ជំនការប្អូនអាចគិតឃើញថាគេហៅថាគុណណិតសំខាន់ក៏បានយើងគិតថាគេអាចហៅថាប្រទីនបတ်ក៏បានឬក៏ប្អូនគិតថាគេហៅថាចំណងជើងជំនការប្អូនថាមែនទេអានឹងគ្រាន់តែជាគុណណិតគ្រប់តក្នុងអត្ថបទណាមួយដែលយើងបានសរសេរចា៎អញ្ចឹងចំឡាយដែលត្រឹមត្រូវគឺចំឡាយខហៅថាប្រទីនបတ်ចា៎អ្វីទៅជាប្រទីនបတ်ប្រទីនបတ် គឺជាពាកកន្សោមពាកឬឃ្លាដែលមាននៃទ ulum ទលីពាកទ ulum ទលីមានន័យថាធំធេងមែនតែនហើយក ඩා បទៅលើខ្លឹមសារអត្ថបទដើមមូលចានៃប្រធានបတ်គឺក ඩා បលើខ្លឹមសារអត្ថបទដែលយើងសរសេរទាំងមូលឧទាហរណ៍នៅក្នុងអត្ថបទមួយគេនិយាយអំពីគ្រោះថ្នាក់ដែលកើតឡើងពីការជក់បារីហេតុនេះគេយកមកធ្វើជាប្រធានបတ် គ្រោះធម៌នៃការជក់បារីតែម្ដងចា៎អ្នកជប៉ុនបានសរសេររៀបរាប់ថានៅពេលដែលអ្នកជក់អ្នកជក់នឹងធ្វើឲ្យបារីនឹងទៅស៊ីសួតចា៎បេះដូងឬក៏មានបញ្ហាអ្វីមួយឲ្យធ្វើឲ្យអ្នកជក់បារីនឹងស្លាប់ច្រើនក្នុងមួយឆ្នាំមួយឆ្នាំដែលគេបានធ្វើស្ថតិតេតៃអញ្ចឹងយើងអាចយកពាធយកអត្តបទនោះមកបង្កើតជាប្រធានបាត់មួយបាន ដាក់ថាគ្រោះឆ្នាក់នៃការចုបាបរិចាការវក hat ទី2ពាកកន្សោមពាកឬឃ្លាដែលមានន័យចង្អៀតច្បាស់លាស់ហៅថាអ្វីចាកហៅថាគណិតគមត្រខហៅថាចំណងជើងកហៅថាប្រធានបတ်ខហៅថាគណិតសំខាន់ចាតាមួយណាជាចម្លើយត្រឹមត្រូវ ម្ដងនេះគ <tis េសរសេរថាពាកកន្សោមពាកឬឃ្លាដែលមាននៃចង្អៀតច្បាស់លាស់ចឹងមិញមាននៃទលំទូលលាយចាតែម្ដងនេះនៃចង្អៀតថាច្បាស់លាស់ទៀតតាហៅថាអ្វីនៅពេលដែលប្អូនស្វែងយល់លើសំណួរដែលអ្នកគ្រូបានសរសេរប្អូនប្រកាសជាជ្រើសរើសនៅចំណាយមួយដែលជាចំណាយត្រឹមត្រូវហើយជ្រើសរើសបានត្រូវទៀតផង ចឹងចំឡាយដែលត្រឹមត្រូវគឺចំឡាយខហើយថាចំណងជើងចឹងប្រធានបတ်នឹងចំណងជើងខុសគ្នាដូចមួយដាច់ប្រធានបတ်គឺពាក្យឬកន្សោមពាក្យឬឃ្លាដែលមាននៃទូលំទលៀងក ඩා បទៅលើអត្ថបទចំណែកចំណងជើងកន្សោមពាក្យឬឃ្លាដូចគ្នាប៉ុន្តែមាននៃចំអៀតតែច្បាស់លាស់ចឹងបងអូនឃើញមានលក្ខណៈ សំខាន់ខុសគ្នារវាងប្រធានបတ်និងចំណងជើងចា៎អញ្ចឹងចំណងជើងគឺជាពាក្យឬកន្សោមពាក្យដែលមានលក្ខងៀតច្បាស់លាស់ហើយក្តោបតែលើផ្នែកណាមួយនៃខ្លឹមសារអត្ថបទដើមក្តោបតែផ្នែកណាមួយអញ្ចឹង copy ប្រធានបတ်ណាចំណងជើងប្រធានបတ်ក្តោបខ្លឹមសារនៃអត្ថបទដើមតែចំណងជើងក្តោបតែខ្លឹមសារអត្ថបទ ນາមួយលើផ្នែកນາមួយនៃអត្តបត្តទៅបំណោះឧទាហរណ៍នៅក្នុងអត្តបត្តដដាលដែលគេនិយាយពីគ្រោះថ្នាក់ដែលកើតឡើងពីការជក់បារីចឹងគេអាចបដូរពីប្រធានបတ်មកជាចំណងជើងអត្តបត្តមិញបងប្អូនបានឃើញថាប្រធានបတ်យើងសរសេរថាគ្រោះថ្នាក់នៃការជក់បារីប៉ុន្តែយើងបដូរមកដាក់ជាចំណងជើងវិញយើងអាចថាការឆ្លាប់មកពីបារីក៏បានចា៎ ការស្លាប់មកពីបរិយដោយសារអីដោយសារនៅពេលដែលយើងอ่านអត្ថបទហ្នឹងទៅយើងឃើញថាគេរៀបរាប់ពីអ្នកស្លាប់កំណើននៃអ្នកស្លាប់នៃការជួបបរិយនឹងជាតើការឡើងការឡាយជាហេតុធ្វើឲ្យមានហានិភ័យខ្ពស់ចំពោះអ្នកជួបបានបរិយអញ្ចឹងយើងអាចធ្វើជាចំណងជើងការស្លាប់មកពីបរិយចា៎ ការវឹកហាត់ទី3នៅក្នុងរឿងមួយគេបង្ហាញពីបញ្ហាចចកនឹងរាជសីជាមុតនឹងគ្នាព្រមទាំងមានការកបាត់គ្នាទៀតតើគេអាចកំណត់ប្រធានបាត់ដោយម្លេចចានៅក្នុងនេះអ្នកគ្រូឲ្យចម្លើយប្អូន4ដើម្បីជ្រើសរើសកមុតមុតខកការសែបគប់មុតកចចកនឹងរាជសីខអ umnut របស់រាជសីចា ចឹងក្នុងចំឡាយទាំង4នេះប្អូនគិតថាចំឡាយមួយណាជាចំឡាយត្រឹមត្រូវព្រោះអ្នកគ្រូបានសរសេរថានៅក្នុងរឿងមួយគេបង្ហាញពីពីអីពីចចកនិងរាជស័យជាមុតនឹងគ្នាប៉ុន្តែនៅក្នុងដំណើររឿងទាំងមូលហ្នឹងបង្ហាញនៅពីបក្បတ်គ្នាចឹងយើងអាចជ្រើសរើសប្រតិបត្តិមួយដែលក្តោបទៅលើខ្លឹមសារនៃរឿងទាំងមូលបាន ចំណម្ល well, ើយមួយណាដែលជាចំណម្លើយត្រឹមត្រូវចាចម្លើយត្រឹមត្រូវគឺចំណ្លើយកមិតត្រុសមិតហេតុអីបានជាអ្នកគ្រូយកចំណ្លើយកថាមិតត្រុសមិតពីព្រោះពាក្យថាត្រុសគឺពាក្យថាក្បាត់ចាអញ្ចឹងអ្នកគ្រូបង្ហាញរូបភាពមួយគឺរូបភាពតែចកណាអញ្ចឹងនៅក្នុងនេះនៅក្នុងរឿងមួយដែលគេបង្ហាញពីបញ្ហាតែចកនិងរាជស័យជាមិតនិងគ្នាព្រមទាំងមានការក្បាត់គ្នា ចឹងប្រសិនបើកំណត់ប្រធានបတ်គឺមិតត្រុសមិតព្រោះពាក្យថាត្រុសមិតហ្នឹងមានន័យថាក្បត់មិតចឹងមិនដឹងថាតើអ្នកណាអ្នកក្បត់អ្នកណាអ្នកមិនក្បត់នោះទេតើតែប្អូនបានអានដំណាលរឿងហ្នឹងច្បាស់លាស់កាលណាប្អូនអានដំណាលរឿងប្អូនបកាត់ជាដឹងថាតើមិតមួយណាដែលក្បត់មិតចចកឬក៏រិទ្ធស័យចា៎នេះគឺជាសັດចចកចា៎ ការវត្តហាត់ទី4នៅក្នុងរឿងមួយគេបង្ហាញពីបញ្ហាចចកនិងរាជសីជាមិត្តនឹងគ្នាក្បတ်គ្នាដដដែលអ្នកគ្រូលឹកយកបញ្ហានឹងដដដែលប៉ុន្តែអ្នកគ្រូឲ្យប្អូនត្រកចំណងជើងនៃរឿងនោះទៅវិញចាចម្លើយមាន4សម្រាប់ប្អូនជ្រើសរើសកចចកនិងរាជសីខភ ীপ លោកលន់របស់ចចកគភ ীপ អនុមោទរបស់រាជសីនិងខរបៀប แซ็บกุปมัทភက်ចាអញ្ចឹងប្អូនគាត់ថាចំឡាយមួយណាជាចំឡាយត្រឹមត្រូវចំឡាយកខកឬខមួយនឹងប្អូនអាចដឹងពីប្រធានបတ်នៃចចកនឹងរាជស័យរួចហើយគឺមិត្តមិត្តហេតុអីបានគេយកមិត្តមិត្តដោយសារមាននរណាម្នាក់ក្បត់នឹងមិត្តខ្លួនឯងក្នុងចំណោមតួអង្គទាំងពីរគឺតួអង្គចចកនឹងរាជស័យ ដល់ឡើយអ្នកគ្រូចង់ឲ្យប្អូនបង្វាយពីប្រធានបတ်មករើសចំណងជើងមកដល់តែចំណងជើងមួយណាជាចំណងជើងដែលយើងអាចដាក់នៅលើរឿងនោះបានអញ្ចឹងចម្លើយគឺចម្លើយកចចកនិងរិទ្ធិស័យចា៎ហេតុអីមិនយើងយកចម្លើយកចចកនិងរិទ្ធិស័យពីព្រោះនៅក្នុងរឿងនេះដំណើររឿងមានតែចចកនិងរិទ្ធិស័យទេ នេះគឺជារូបភាពរេជស័យដែលអ្នកគ្រូបានទាញពីក្នុង Google យកមកអញ្ចឹងយើងឃើញថាចំណងជើងមាននៃចង្អៀតហើយបង្ហាញតែឈ្មោះតួអង្គពីរគឺតួអង្គចចកនិងរេជស័យចា៎តែប៉ុណ្ណោះអញ្ចឹងឲ្យបន្តយើងយកចចកនិងរេជស័យយកមកដាក់ជាចំណងជើងឥឡូវយើងចូលដល់ការវឹកហាត់ទី5 នៅក្នុងអត្តបត្តិមួយគេបង្ហាញអំពីគុលដៅទួលនេទីនៃវភពធរតើគេកំណត់ប្រធានបတ်ដោយមួយដូចចំឡាយមាន4កទួលនេទីនៃវភពធរខតម្លៃនៃវភពធរកគុលដៅនៃវភពធរខនីយមន័យនៃវភពធរតើប្អូនគិតថាចំឡាយមួយណាដែលជាចំឡាយត្រឹមត្រូវទៅលើសំណួរខាងលើការវឹកហាត់ខាងលើវិញចាស់នៅក្នុងអត្តបត្តិមួយគេបង្ហាញអំពីគុលដៅ អវ័យតើជគោលដៅប្អូនត្រូវគិតទៅលើពាក្យមួយនេះហើយតួនាទីនៃវបធរអញ្ចឹងគោលដៅនៃវបធរតួនាទីនៃវបធរអញ្ចឹងយើងអាចរើសប្រធានបတ်បានមួយថាយើងគួរដាក់ប្រធានបတ်មួយណាជាចម្លើយកចម្លើយខចម្លើយកឬចម្លើយខចាចម្លើយដែលត្រូវត្រូវគឺចម្លើយខតម្លៃនៃវបធរហេតុអ្វីបានយកយកតម្លៃនៃវបធរ ច <ti> ាចឹងបងប្អូនមើលការបកស្រាយនៅក្នុងអត្ថបទគេបង្ហាញអំពីគោលដៅនៃវប្បធម៌ទូនីតិនៃវប្បធម៌តែគេកំណត់ប្រធានបတ်ថាតម្លៃនៃវប្បធម៌ព្រោះវប្បធម៌ខ្មែរយើងមានច្រើនណាតាំងពីការសម្ពែនិយាយសំលៀកបំពាក់ចាតាំងពីប្រសាទក៏ស្ថិតនៅក្នុងវប្បធម៌ដែរចឹងមានច្រើនផ្នែកជំនឿទំនៀមទម្លាប់ប្រពៃនេះក៏នៅក្នុងវប្បធម៌ដែរចឹងគេឲ្យចំណងជើងមួយគឺតម្លៃនៃវប្ប បព្វធរអញ្ចឹងបព្វធររបស់ខ្មែរយើងមានតម្លៃច្រើនអណៃបងអូនគួរតែស្រាយជ្រាវឲ្យដឹងថាតើបព្វធរខ្មែរយើងមានសិទ្ធតម្លៃដូចមួយដែរខ្លះអ្នកគ្រូជ្រើសរើសយកតែរូបភាពមួយគឺការសំពះចាបងអូនដឹងហើយការសំពះមាន5 5យ៉ាងស្ថិតនៅក្នុងបព្វធរចាសំពះបែបណាជាមួយអ្នកណាសំពះត្រឹមណាជាមួយអ្នកណាសំពះត្រឹមណានៅជាមួយអ្នកណាចា ចឹងនេះគឺជារូបភាពដែលអ្នកគ្រូបដស្រង់ចាញ់ពី Google មកចា៎ចូលដល់ការវត្តធាតុទី6នៅក្នុងអត្តប័ត្រ1គេបង្ហាញអំពីគោលដៅដដែលបង្ហាញពីទួលនីតិនៃវប្បធម៌ដដដែលប៉ុន្តែម្ដងនេះគេឲ្យបងអូនជ្រើសរើសចំណងជើងវិញតើយើងអាចកំណត់ចំណងជើងដោយមិនដាច់ចា៎កនិយមន័យនៃវប្បធម៌ខតំលៃនៃវប្បធម៌ កកលដៅនៃវប្បធម៌ខតួនីតិនៃវប្បធម៌អញ្ចឹងអត់អ្នកគ្រូអរដល់ថាតែចម្លើយមួយណាដែលតកតងនឹងការវឹកហាត់ទី6របស់យើងទេអញ្ចឹងយើងគិតទាំងអស់គ្នាមិនយើងឃើញហើយតម្លៃនៃវប្បធម៌ជាប្រធានបတ်របស់កលដៅនិងតួនីតិនៃវប្បធម៌ហើយតម្លៃនៃវប្បធម៌មានអត្តន័យទូលំទលាយ ក្តោបលើអត្តប័ត្រដែលគេនិយាយដែលគេសរសេរដែលអ្នកនិពន្ធបានសរសេរអំពីវប្បធម៌អញ្ចឹងយើងអាចយកដំណ ্লাই នៃវប្បធម៌ធ្វើជាប្រធានបទចោះចំណងជើងវិញយើងគួរយកអ្វីអញ្ចឹងចំណងជើងគឺចម្លើយខតួនីតិ́នៃវប្បធម៌ចាអញ្ចឹងតួនីតិ́នៃវប្បធម៌គេចង់ឲ្យបងប្អូនទាំងអស់គ្នាស្គាល់ថា នៅពេលដែលវប្បធម៌មានអំឡ័យតើវប្បធម៌មានតួនីតិដើតួនីតិអ្វីខ្លះតើយើងរើសយកតួនីតិនៃវប្បធម៌ធ្វើជាចំណងជើងហើយមានអត្តន័យចំអៀតទៀតចា៎អញ្ចឹងយើងឃើញថានៅក្នុងប្រធានបាត់មួយគេបង្ហាញពីបញ្ហាគោលដៅតួនីតិនៃវប្បធម៌ចា៎អញ្ចឹងចំណងជើងអត្ថបទនោះយើងយកតួនីតិនៃវប្បធម៌អ្នកគ្រូបានជ្រើសរើសរូបភាពចា៎ ជារូបភាពគំនូគឺការរៀបអាពីពីពាចាទំនឿមទំលាប់របស់ខ្មែរយើងក្នុងការរៀបអាពីពីពានៅពេល3ច័ន្ទដៃចានេះក៏ជាផ្នែកមួយនៃវប្បធម៌ដែរអញ្ចឹងតួនីតិនឹងចង់ឲ្យកូនខ្មែរនឹងស្គាល់ពាໄວតួនីតិនៃវប្បធម៌ហ្នឹងចាចង់ឲ្យដឹងថានេះគឺជាទំនៀមទំលាប់ប្រពៃនៃខ្មែរនៅថ្ងៃមង្គល ម <imitation> ង្គលការឬយើងហៅថាការរៀបអាពាហ៍ពិពាហ៍។ទីរោងចាប់មេរៀននេះគ្រូតែងតែទុកកិច្ចការសម្រាប់ប្អូនទាំងអស់គ្នាចា៎អញ្ចឹងយើងមើលកិច្ចការផ្ទះចូលប្អូនកំណត់ប្រធានប័តអំណានខ្ញុំត្រូវគេនិយាយបញ្ចោះបញ្ចោលចា៎នៅក្នុងមេរៀនបន្តពីប្រធានប័តនឹងចំណងជើងតើយើងមានអំណានមួយខ្ញុំត្រូវគេនិយាយបញ្ចោះបញ្ចោល អ on... on... wrong... okay. well ្នកគ្រូចង់ឲ្យប្អូនទាំងអស់គ្នាសាកល្បងកំណត់ពីប្រធានប័ត្រនៅក្នុងអំណានោះថាយើងគួរយកចំណិតកន្លែងណាធ្វើជាប្រធានប័ត្រហើយចំណិតកន្លែងណាជាចំណងចំណងជើងចា៎អ្នកគ្រូសូមថ្លែងអំណរគុណនិងសូមខន្តីអភ័យទោសរាល់កំហុសខុសកើងដែលអចេតនាក្នុងប្រការណាមួយទាំងពាក្យសម្ដីទាំងកាយវិការនិងអាករៈឫតអ្នកគ្រូសង្ឃឹមថាយើងនឹងជួបគ្នាសារជីវិតថ្មី នៅមេរៀនបន្តអរគុណជំរាបលា